តើអារ៉ាប់រួមនឹងធ្វើឲ្យរុស្ស៊ីឈឺចាប់ជាមួយនឹងការគ្រប់គ្រងការនាំចេញដើម្បីផ្គាប់ចិត្តសហរដ្ឋអាមេរិកចំពេលមានសង្គ្រាមនៅអ៊ីស្រាអែលដែរឬទេ?រាល់វិធានការគ្រប់គ្រងនៃការនាំចេញរបស់អារ៉ាប់រួមនឹងត្រូវការគាំទ្រពីសហរដ្ឋអាមេរិកនៅក្នុងករណីសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដែលកំពុងតែរីករាលដាលកាន់តែធំឡើងនោះអេមីរ៉ាតអារ៉ាប់រួមឬហៅកាត់ថា UAE បានស្ថិតនៅក្នុងចំណុចមុខកាត់របស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបសម្រាប់ការបន្តការទំនាក់ទំនងរបស់ខ្លួនជាមួយនឹងប្រទេសរុស្ស៊ីដោយធ្វើឲ្យមានការខកចិត្តទៅដល់កិច្ចខិតខំប្រឹងប្រែងរបស់លោកខាងលិចនៅក្នុងការច្របាច់ទីក្រុងមូស្គូផ្នែកសេដ្ឋកិច្ចនៅក្នុងការឆ្លើយតបទៅនឹងសង្គ្រាមរបស់ខ្លួនទៅលើអ៊ុយក្រែនក៏ប៉ុន្តែឥឡូវនេះការកែសម្រួលដែលអាចទៅរួចមួយចំនួននៅក្នុងគោលនយោបាយការបរទេសរបស់ទីក្រុងអាប៊ូដាបៃអាចផ្លាស់ប្ដូររូបភាពបន្តិចបន្តួចចំពេលដែលមានការព្រួយបារម្ភកាន់តែខ្លាំងឡើងថាសង្គ្រាមរបស់អ៊ីស្រាអែលលើតំបន់កាហ្សាអាចរីករាលដាលពាសពេញតំបន់មជ្ឈមបុព្វាទាំងមូលកាលពីដើមខែកញ្ញាអ្នកតំណាងមកពីចក្រភពអង់គ្លេសសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានធ្វើដំណើរទស្សនកិច្ចមួយទៅកាន់ពិភពអារ៉ាប់ដើម្បីបង្ហាញពីការព្រួយបារម្ភរបស់ពួកគេអំពីទំនាក់ទំនងរបស់ប្រទេសនៅក្នុងតំបន់ឈូងសមុទ្រជាមួយទៅនឹងរុស្ស៊ីជាពិសេសរដ្ឋាភិបាលលោកខាងលិចទាំងនេះបានព្យាយាមរារាំងប្រជាជនរុស្ស៊ីពីការចូលរួមក្នុងការប្រើប្រាស់ផលិតផលដែលអាចប្រើមួយចំនួនដូចជាបន្ទះសៀគ្វីកុំព្យូទ័រឬបន្ទះឈីបនិងគ្រឿងបន្លាស់អេឡិចត្រូនិកដែលអាចប្រើដើម្បីពង្រឹងបច្ចេកវិទ្យាគ្រឿងម៉ាស៊ីននៅក្នុងសង្គ្រាមរបស់រុស្ស៊ីកាលពីដើមខែនេះទីក្រុងវ៉ាស៊ីនតោនបានព្រមានអារ៉ាប់រួមនិងអ៊ូម៉ង់នឹងទួគីប្រឆាំងទៅនឹងការកិច្ចវេះពីការដាក់ទណ្ឌកម្មនិងការគ្រប់គ្រងការនាំចេញដែលដាក់លើទីក្រុងមូស្គូកាលពីឆ្នាំមុនបន្ទាប់មកនៅក្នុងខែមេសាសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើអង្គភាពដែលមានមូលដ្ឋាននៅតំបន់អារ៉ាប់រួមចំនួន2គឺ Aromatos Unmanned Aerial Vehicle Trading ឬហៅកាត់ថា LLC និង Home Al Zara Electronic Trading ហើយបើយោងទៅតាមនាយកដ្ឋានរតនាគារក្រុមហ៊ុន Aromatus បានបញ្ជូនយន្តហោះគ្មានមនុស្សបើកនិងបច្ចេកវិទ្យាមនុស្សយន្តជាច្រើនគ្រឿងទៅកាន់ក្រុមហ៊ុននាំចូលរបស់រុស្ស៊ីបន្ទាប់ពីមានការផ្ទុះឡើងនៃសង្គ្រាមដែលកំពុងបន្តនៅក្នុងប្រទេសអ៊ុយក្រែនទីក្រុង Washington បានដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុន Home Al Azara ពីបទបញ្ជូនឧបករណ៍ Semiconductor ដែលមានតម្លៃប្រហែល $190,000ដែលមកពីសហរដ្ឋអាមេរិកនិងជាកម្មវត្ថុនៃការត្រួតពិនិត្យការនាំចេញរបស់សហរដ្ឋអាមេរិកក៏ដូចជាគ្រឿងម៉ាស៊ីនអេឡិចត្រូនិកនិងអុបទិកទៅឲ្យក្រុមហ៊ុនរុស្ស៊ីក្នុងពាក់កណ្ដាលទី2នៃឆ្នាំ2022នេះភ្លាមៗបន្ទាប់ពីដំណើរទស្សនកិច្ចកាលពីខែកញ្ញារបស់មន្ត្រីលោកខាងលិចទៅកាន់អារ៉ាប់រួមសារព័ត៌មាន Bloomberg បានរាយការណ៍ថាអាញាធរអេមីរ៉ាតកំពុងតែពិចារណាដាក់ចេញនៅអាញាបាននាំចេញលើបច្ចេកវិទ្យាមួយចំនួនរួមទាំងឧបករណ៍អេឡិចត្រូនិកផងដែរក៏ប៉ុន្តែទីក្រុងអាប៊ូដាបៃមិនទាន់ដាក់វិធានការណាមួយដែលបានគ្រោងទុកនៅឡើយទេសកម្មភាពបែបនេះប្រសិនបើវាកើតឡើងមិនត្រឹមតែដោយសារតែសម្ពាធកើនឡើងពីលោកខាងលិចតែប៉ុណ្ណោះទេក៏ប៉ុន្តែវាក៏អាចដោយសារតែការគំរាមកំហែងកាន់តែខ្លាំងឡើងនៃសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់ដែលហក់ចូលទៅក្នុងផ្នែកផ្សេងទៀតនៃមជ្ឈមបុព្វាបើយោងទៅតាមអ្នកជំនាញបានដឹងថានៅក្នុងសេណារីយ៉ូនោះអារ៉ាប់រួមចង់ជាប់ទំនាក់ទំនងជាមួយអ្នកធានាសន្តិសុខចុងក្រោយរបស់ខ្លួននោះត្រូវបានគេដឹងថាគឺសហរដ្ឋអាមេរិកលោក Mark Ketz សាស្ត្រាចារ្យនៅសាកលវិទ្យាល័យ George Mason
University បាននិយាយថាប្រសិនបើអារ៉ាប់រួមណែនាំអាញាបាននាំចេញវានឹងខ្លាចជាសយនាកោមួយដែលវាមើលទៅឃើញថាការចំណាយនៃការមិនអនុលោមតាមតម្រូវការរបស់លោកខាងលិចគឺថាលើសពីអត្ថប្រយោជន៍នៃការធ្វើពាណិជ្ជកម្មមួយចំនួនរបស់ខ្លួនជាមួយនឹងរុស្ស៊ីដោយឡែកអង្គភាពមួយដែលមានឈ្មោះថា SCAR School of Policy and Government បានផ្ដល់បទសម្ភាសន៍មួយជាមួយនឹង Al Jazeera ថាវៀនក៏នឹងខ្លាយទៅជាសញ្ញាកោមួយដែលថាអារ៉ាប់រួមមិនចង់ធ្វើឲ្យខូចទំនាក់ទំនងរបស់ខ្លួនជាមួយនឹងសហរដ្ឋអាមេរិកជាពិសេសនៅពេលដែលលទ្ធភាពនៃចំនួនមជ្ឈមបុព្វាកាន់តែទូលំទូលាយរួមទាំងអ៊ីរ៉ង់ដែលកំពុងតែផ្ទុះខ្លាំងដែរនោះហើយអារ៉ាប់រួមនឹងចង់ឲ្យមានការការពាររបស់អាមេរិកប្រឆាំងទៅនឹងទីក្រុងតេអរ៉ង់ផងដែរហើយជាមួយនឹងសន្និសីទដែលស្ដីអំពីការប្រែប្រួលអាកាសធាតុរបស់អង្គការសហវិជ្ជាជាតិឆ្នាំ2023ហើយគឺជាសន្និសីទប្រចាំឆ្នាំដែលស្ដីអំពីការប្រែប្រួលអាកាសធាតុលើកទី28ដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី30ខែវិច្ឆិកាទៅដល់ថ្ងៃទី12ខែធ្នូឆ្នាំ2023នៅទីក្រុងឌូបៃប្រទេសអារ៉ាប់រួមដែលគេហៅកាត់ថា COP28ឬ COP28 ដែលគ្រោងនឹងចាប់ដើមធ្វើនៅចុងខែនេះដែលមានទីតាំងនៅទីក្រុងឌូបៃប្រទេសអារ៉ាប់ហើយអារ៉ាប់ចង់ឲ្យមានភាពស្ងប់ស្ងាត់តាមដែលអាចធ្វើទៅបាននៅក្នុងតំបន់ជិតខាងទាំងមូលស្ថិតក្រោមសម្ពាធពីលោកខាងលិចបើទោះបីជាអារ៉ាប់រួមណែនាំអាជ្ញាប័ណ្ណត្រួតពិនិត្យការនាំចេញក៏ដោយវានៅតែមិនទាន់ច្បាស់ទេថាបញ្ហាអ្វីខ្លះដែលវានឹងបង្កើតនៅក្នុងការទំនាក់ទំនងរវាងអាមេរិកនិងរុស្ស៊ីនោះទីក្រុងមូស្គូទំនងជាយល់ថាអារ៉ាប់រួមនឹងធ្វើការផ្លាស់ប្ដូរនេះក្រោមសម្ពាធពីលោកខាងលិចលើសពីនេះសកម្មភាពនេះអាចកាត់បន្ថយមិនមែនលុបបំបាត់កិច្ចសហប្រតិបត្តិការរវាងអារ៉ាប់និងរុស្ស៊ីនោះទេលោកខេតបាននិយាយថាហើយទីក្រុងមូស្គូក៏នឹងរក្សាកិច្ចសហប្រតិបត្តិការដែលខ្លួនអាចធ្វើបានជាមួយទៅនឹងអារ៉ាប់ផងដែរប្រហែលជាអាជ្ញាប័ណ្ណនាំចេញបែបនេះអាចជួយជំរុញផលប្រយោជន៍របស់ទីក្រុងអាប៊ូដាបៃទាំងនៅក្នុងលក្ខខណ្ឌនៃគេឈ្មោះរបស់ខ្លួនជាមជ្ឈមណ្ឌលពាណិជ្ជកម្មនៅមជ្ឈមបុព្វានិងកង្វល់សន្តិសុខជាតិរបស់ខ្លួនដែលតាក់ទងទៅនឹងរុស្ស៊ីនិងអ៊ីរ៉ង់លោក Gordon Gray អតីតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសទុយនីស៊ីបានប្រាប់ Al Jazeera ថាការណែនាំអំពីអាជ្ញាប័ណ្ណណែនាំចេញនឹងជួយពង្រឹងគំនិតដែលថាអារ៉ាប់រួមគឺជាកន្លែងដែលអាចទុកចិត្តបាននៅក្នុងការធ្វើអាជីវកម្មអារ៉ាប់រួមមានការលើកទឹកចិត្តផ្នែកនយោបាយនិងសេដ្ឋកិច្ចខ្លាំងដើម្បីរក្សាទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក៏ប៉ុន្តែវាក៏គួរតែសង្ស័យផងដែរចំពោះសម្ព័ន្ធភាពយោធាដែលកំពុងតែរីកចម្រើនខ្លាំងរវាងរុស្ស៊ីនិងអ៊ីរ៉ង់ហើយនឹងចង់បានការការពារផ្នែកសន្តិសុខជាតិរបស់ខ្លួនដោយការទប់ស្កាត់ទំនិញប្រើប្រាស់ពីរដងពីការបាញ់ឈប់នៅក្នុងដៃរបស់អ៊ីរ៉ង់ដោយឡែកមន្ត្រីនៅក្នុងជួររដ្ឋាភិបាលអារ៉ាប់រួមមានការព្រួយបារម្ភអំពីភាពជាដៃគូកាន់តែស៊ីជម្រៅរបស់ទីក្រុងមូស្គូជាមួយនឹងទីក្រុងតេអរ៉ង់មួយផ្នែកដោយសារតែតួអង្គមិនមែនជារដ្ឋដែលតេអរ៉ង់ឧបត្ថម្ភនិងមួយផ្នែកទៀតដោយសារតែសកម្មភាពយន្តហោះគ្មានមនុស្សបើកនិងមីស៊ីលប្លង់របស់ខ្លួនហើយមានការព្រួយបារម្ភអំពីសក្តានុពលរបស់ពួកគេនៅក្នុងការធ្វើឲ្យកាន់តែធ្ងន់ធ្ងរឡើងនៅវិបត្តិសន្តិសុខនៅក្នុងមជ្ឈមបុព្វាបើទោះបីយ៉ាងណាក៏ដោយការយកតម្រុយពីលោកខាងលិចនៅពេលដែលនិយាយអំពីទំនាក់ទំនងជាមួយនឹងរុស្ស៊ីនឹងមិនមានហានិភ័យជាក់លាក់សម្រាប់អារ៉ាប់រួមនោះទេតាមសេចក្តីរាយការណ៍រុស្ស៊ីបានកំពុងតែផ្គត់ផ្គង់យន្តហោះគ្មានមនុស្សបើកនិងប្រព័ន្ធសហភាពវុធផ្សេងទៀតសម្រាប់សង្គ្រាមរបស់ខ្លួននៅអ៊ុយក្រែនពីប្រទេសអ៊ីរ៉ង់
បើតាមទស្សនៈរបស់ទីក្រុងអាប៊ូដាបៃការពឹងផ្អែកនេះរួមជាមួយនឹងកម្រិតទាបនៃកិច្ចសហប្រតិបត្តិការជាមួយនឹងអារ៉ាប់រួមអាចបណ្ដាលឲ្យរុស្ស៊ីមានភាពលំអៀងឆ្ពោះទៅកាន់ទីក្រុងតេហ្រ៉ង់នៅពេលដែលនិយាយអំពីបញ្ហាដ៏ចម្រូងចម្រាសនៅក្នុងទំនាក់ទំនងអារ៉ាប់និងអ៊ីរ៉ង់ដែលអាចមានបញ្ហាសម្រាប់អារ៉ាប់តែម្ដងលោកបាននិយាយទៀតថាទីក្រុងមូស្គូប្រហែលជាមិនប្រកាន់យកចំណុចនេះទេថាជាលទ្ធភាពមួយនៅក្នុងការរារាំងអារ៉ាប់រួមពីការអនុលោមតាមទណ្ឌកម្មរបស់លោកខាងលិចបន្ថែមទៀតប្រឆាំងទៅនឹងរុស្ស៊ីនោះទេបើទោះបីជាយ៉ាងណាក៏ដោយអ្នកជំនាញខ្លះចោទសួរថាតើទីក្រុងអាប៊ូដាបៃពិតជានឹងណែនាំអាជ្ញាប័ណ្ណនាំចេញបែបនេះដើម្បីឲ្យមានការពេញចិត្តពេញផ្លើមជាមួយនឹងទីក្រុងវ៉ាស៊ីនតោននិងរដ្ឋធានីរបស់លោកខាងលិចមួយចំនួនទៀតឬដែរឬទេលោកអ៊ីមេតហាប់នាយកផ្នែកសិក្សាស្រាវជ្រាវនិងវិភាគនៅ Arab Center Washington DC បានប្រាប់អាល់សាហ្សារ៉ាថាអារ៉ាប់រួមនិងរដ្ឋឈូងសមុទ្រផ្សេងទៀតមិនមានការសាទរខ្លាំងពេកទេនៅក្នុងការធ្វើឲ្យប៉ះពាល់ទៅដល់ទំនាក់ទំនងរបស់ខ្លួនគេជាមួយនឹងរុស្ស៊ីប្រសិនបើអារ៉ាប់រួមដាក់ការគ្រប់គ្រងទាំងនេះការសម្រេចចិត្តគឺសម្រាប់ហេតុផលភូមិសាស្ត្រនយោបាយជាពិសេសគឺដើម្បីបង្ហាញថាវាជាការគោរពតាមបំណងប្រាថ្នារបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក៏ប៉ុន្តែបើទោះជាវាដាក់ការគ្រប់គ្រងយ៉ាងណាក៏ដោយក៏មានវិធីនៅក្នុងការធ្វើដំណើរនៅជុំវិញខ្លួនរបស់ពួកគេដោយក្រុមហ៊ុននិងបុគ្គលដែលមានការព្រួយបារម្ភបំផុតអំពីផលប្រយោជន៍អាជីវកម្មនិងពាណិជ្ជកម្មរបស់ពួកគេបើយោងទៅតាមលោកហាប់ការដាក់ឲ្យប្រើប្រាស់អាជ្ញាប័ណ្ណនាំចេញទាំងនេះប្រហែលជាមិនមានផលប៉ះពាល់អវិជ្ជមានខ្លាំងពេកទេទៅលើទំនាក់ទំនងរបស់អាប៊ូដាបៃជាមួយទៅនឹងទីក្រុងមូស្គូដោយដែលគាត់បានចង្អុលបង្ហាញអំពីសមត្ថភាពរបស់ប្រទេសទាំងពីរនៅក្នុងការធ្វើការជុំវិញការគ្រប់គ្រងបែបនេះនោះហើយលោកបានប្រាប់អាល់សាហ្សារ៉ាថាអារ៉ាប់រួមតែងតែអាចរៀបចំលុបបច្ចេកវិទ្យាតាមរយៈអ៊ីរ៉ង់ដែលមានទំនាក់ទំនងល្អជាមួយនឹងរុស្ស៊ីហើយប្រហែលជាចង់ជួយទីក្រុងមូស្គូឲ្យជៀសផុតពីការដាក់ទណ្ឌកម្មណាមួយផងដែរក៏ថាបាន។